នៅមុនសម័យអង្គរបន្តិចគឺនៅសតវត្សរ៍ទី8ប្រទេសកម្ពុជាមានភាពវឹកវរចលាចលខាងផ្នែកនយោបាយនិងការបែកបាក់ផ្ទៃក្នុងស្នាដៃបង្រួបបង្រួមជាតិដែលបានធ្វើឡើងនៅសតវត្សរ៍មុនត្រូវរលំរលាយអស់គ្មានសល់ក្នុងរយៈពេលដ៏ខ្មៅងងឹតនេះប្រទេសកម្ពុជាត្រូវចែកចេញជាពីរដាច់ពីគ្នាដោយមានរាជវង្សស្ដេចសោយរាជផ្សេងពីគ្នាទៀតផងនៅភាគខាងជើងគឺទឹកដីដែលមានទីតាំងត្រង់ភាគកណ្ដាលនិងភាគខាងត្បូងនៃប្រទេសឡាវសព្វថ្ងៃត្រូវបែងចែកឲ្យទៅជារដ្ឋមួយផ្សេងមានឈ្មោះថាចិនឡាដីគោកប្រវត្តិសាស្ត្រចិនឡាគោកនេះហាក់ដូចជាច្របូកលោកឡំគ្នាជាមួយនឹងប្រទេសឡាវហើយដែលគេនៅមិនសូវដឹងច្បាស់នៅឡើយផងក្នុងចំណោមព្រះរាជាទាំងឡាយដែលបានសោយរាជនៅចិនឡាដីគោកនោះមានព្រះរាជាមួយអង្គដែលមានមហិទ្ធិឫទ្ធិខ្លាំងពូកែជាងគេព្រះនាមជ័យសង្ហវរ្ម័នដែលបានថែរក្សាចំណងមិត្តភាពការទូតហើយបានបញ្ជូនរាជទូតទៅប្រទេសចិនរីឯរាជធានីចិនឡាដីគោកទំនងជាស្ថិតត្រង់មជ្ឈមណ្ឌលនៃចិនឡាដើមគឺមកដុំវត្តភូចម្ប៉ាស័កក្នុងប្រទេសឡាវបច្ចុប្បន្ននេះចំណែកខាងចិនឡាទឹកឬហៅម្យ៉ាងទៀតថាចិនឡាលេខទឹកវិញគឺលាតសន្ធឹងលើទឹកដីតំបន់បឹងបួរស្ទឹងទន្លេលើវាលរាបទំនាបទន្លេមេគង្គចាប់ពីល្បាក់ខោនរហូតដល់មាត់សមុទ្រហើយមានរយៈកាលមួយនោះនគរចិនឡាទឹកត្រូវបានគ្រប់គ្រងដោយសន្តតិវង្សក្សត្រពីរផ្សេងគ្នាដែលមានរាជធានីដាច់ដោយឡែកពីគ្នាទៀតផងរាជធានីមួយស្ថិតនៅភាគខាងត្បូងដែលគេមិនស្គាល់ទីតាំងច្បាស់មានឈ្មោះថាអនិន្ទធបុរៈនិងរាជធានីមួយទៀតមានឈ្មោះថាសម្ភុបុរៈគឺស្រុកសម្បូរនៅត្រើយខាងឆ្វេងទន្លេមេគង្គក្នុងខេត្តក្រចេះសប្តាហ៍នេះព្រះរាជានៃអនិន្ទធបុរៈបានប្រកាសព្រះអង្គថាព្រះអង្គទ្រង់មានពូជពង្សវង្សត្រកូលជាប់មកពីព្រះបាទកៅឌិននិងព្រះនាងសោមាដោយបានបន្តខ្សែស្រឡាយពីព្រះបាទភវវរ្ម័នទី1ព្រះរាជានៃអាណាចក្រភ្នំចំណែកខាងព្រះរាជវង្សខាងសម្ភុបុរៈវិញហាក់មិនមានរូបភាពខ្សែស្រឡាយដូចគ្នាទេថ្វីត្បិតតែជាព្រះញាតិរបស់ព្រះមហាក្សត្រីជ័យទេវីក៏ដោយការសាកល្បងបង្រួបបង្រួមជាតិខាងចិនឡាទឹកលិចបានធ្វើដោយព្រះរាជាមួយអង្គមានប្រភពចេញពីអនិន្ទធបុរៈព្រះនាមបុស្ករសាហើយបានមកសោយរាជនៅសម្ភុបុរៈព្រះអង្គទ្រង់បានសាងសិលាចារឹកនៅទីនោះក្នុងឆ្នាំ716ថ្វីត្បិតតែមានការខំប្រឹងប្រែងដោយពេញទំហឹងពីព្រះរាជារាជិន្ទ្រវរ្ម័នដែលបានឡើងសោយរាជបន្តពីព្រះបាទបុស្ករសាក្តីក៏ប្រទេសចិនឡាទឹកនៅតែមិនអាចរួបរួមគ្នាបានទីបំផុតប្រទេសចិនឡាទឹកនេះក៏បែកខ្ចាត់ខ្ចាយទៅជារដ្ឋតូចៗយ៉ាងហោចណាស់ក៏ត្រូវបែងចែកជា5រដ្ឋដែលគេពុំទាន់បានដឹងព្រំប្រទល់ច្បាស់លាស់នៅឡើយប្រទេសខ្មែរនៅសតវត្សរ៍ទី8នោះក៏ជាដំណាក់កាលមួយដែលគ្មានស្ថិរភាពនយោបាយនិងជាសម័យកាលដែលមានការបែកបាក់ផ្ទៃក្នុងយ៉ាងដំណំថែមទៀតផងស្របជាមួយពេលនោះពួកចៅសមុទ្រជាតិជ្វាដែលជិះនាវាធំធំលឿនៗបានចូលមករាតត្បាតឆ្នេរសមុទ្រនិងពីមទន្លេនៃអាស៊ីអាគ្នេយ៍ដីគោកក្នុងគោលបំណងឆក់ប្លន់យកទ្រព្យសម្បត្តិតាមទំនឹងចិត្តហេតុដែលនាំឲ្យចៅសមុទ្រជ្វាហ៊ានមកឈ្លានពានដូច្នេះព្រោះពេលនោះរាជវង្សសៃលេនត្រៈដែលសោយរាជនៅកោះជ្វាមានមហិទ្ធិឫទ្ធិខ្លាំងក្លាហើយបានផ្សាយឥទ្ធិពលរបស់ខ្លួនលើតំបន់អាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីវាយបានកោះត្រឡាចហើយតាំងជាមូលដ្ឋានប្រតិបត្តិការពួកចៅជ្វាបានលើគ្នាទៅរាតត្បាតឆ្នេរសមុទ្រប្រទេសចម្ប៉ាពេលជាមួយគ្នានោះដែរពួកចៅសមុទ្រនេះបានចូលរាតត្បាតប្រទេសចិនឡាទឹកដោយធ្វើដំណើរបញ្ច្រាសតាមទន្លេមេគង្គទៅដល់រាជធានីសម្ភុបុរៈដុតបំផ្លាញទីក្រុងឡោមព័ទ្ធរាជវាំងហើយចាប់ព្រះរាជាខ្មែរព្រះនាមមហិទ្ធិវរ្ម័ន
ជាបុត្រព្រះបាទរាជេន្ទ្រវរ្ម័នរួចកាត់ប្រសេរសាររបស់ព្រះអង្គនាំទៅកោះជ្វាឯកសារខ្លះសរសេរពីព្រឹត្តិការណ៍ជ្វាកាត់ប្រសេរសារព្រះរាជាខ្មែរនេះផ្សេងទៅវិញលោកចចសដេសសរសេរតាមការរៀបរាប់របស់អ្នកនិពន្ធអារ៉ាប់ម្នាក់ថាការដែលមហារាជនៃនគរជ្វាទ្រង់ខ្ញាល់រហូតដល់បញ្ជាឲ្យគេកាត់សេរសារព្រះរាជាខ្មែរដូច្នេះត្បិតមានពេលមួយខណៈដែលព្រះរាជាខ្មែរព្រះបាទមហិបតីទ្រង់ប្រទានសវនាការដល់ពួកឈ្មួញជាតិជ្វាព្រះអង្គទ្រង់មានបន្ទូលអួតអាងថាព្រះអង្គចង់ឃើញគេយកព្រះសេរសារមហារាជជ្វាដាក់លើចានធាតុមកថ្វាយព្រះអង្គមិនយូរប៉ុន្មានដំណឹងនេះក៏ត្រូវបានពួកឈ្មួញនាំទទួលមហារាជជ្វាក្រោយពីបានឮការប្រមាថព្រះចេស្តាដូច្នេះមហារាជជ្វាក៏ទ្រង់បញ្ជាឲ្យគេកាត់ព្រះសេរសារព្រះរាជាខ្មែរនាំយកទៅកោះជ្វាបន្ទាប់មកទើបមហារាជនៃកោះជ្វាទ្រង់បានបញ្ជាឲ្យយកព្រះសេរសារនោះទៅលាងសម្អាតឲ្យអប់ទុកក្នុងភាជន៍មួយរួចទ្រង់បញ្ជាឲ្យបញ្ជូនត្រឡប់មកថ្វាយព្រះរាជាខ្មែរដែលសោយរាជបន្តពីព្រះមហាបតីដែលត្រូវធ្វើគុតនោះមិនតែប៉ុណ្ណោះទេជាមេរៀនចំពោះកម្ពុជាដែលហ៊ានមើលងាយព្រះចេស្តាមហារាជជ្វាដ៏មានឫទ្ធិនាសម័យនោះចំពោះមុខឈ្មួញបរទេសជ្វាក៏ដាក់នគរចិនឡាទឹកនៃប្រទេសកម្ពុជាឲ្យស្ថិតនៅក្រោមអាណានិគមរបស់ខ្លួនចាប់ពីពេលនោះមកចំពោះការឈ្លានពានរបស់ជ្វាទៅលើក្សត្របុរីមួយរបស់ចិនឡាទឹកនេះមានមតិខ្លះយល់ថាគឺជាការទាមទារយកមរតកដូនតាខ្លួនព្រោះរាជវង្សសៃលេនត្រៈនៃប្រទេសជ្វាធ្លាប់ប្រកាសខ្លួនថាជាស្ដេចភ្នំដែរគឺដូចគ្នានឹងឋានន្តរនាមរបស់ព្រះរាជាអាណាចក្រភ្នំនេះឯងចាប់តាំងពីពេលនោះមកជារៀងរាល់ព្រឹកព្រះរាជាខ្មែរនៅនគរចិនឡាទឹកត្រូវបែរព្រះភ័ក្ត្រឆ្ពោះទៅទិសនៃកោះជ្វាដើម្បីលុតជង្គង់ធ្វើគីវរកិច្ចចំពោះមហារាជនគរជ្វានោះនេះបើតាមឯកសាររបស់ឈ្មោះអារ៉ាប់ម្នាក់ឈ្មោះសូឡៃម៉ាន់ដែលធ្លាប់បានធ្វើដំណើរពីយូរមកហើយនៅចិនឡាទឹកនេះហើយត្រូវបានបំភ្លឺដោយអត្តបទបោះពុំផ្សាយដោយឈ្មោះអារ៉ាប់ម្នាក់ទៀតឈ្មោះអាប៊ូយ៉ៃហាសាន់នៅប្រមាណឆ្នាំ926នៃគ្រិស្តសករាជនេះ